សោមស្វាកុមលោកណានៀងនិងប្រិមិតចូលមកកាន់ការសិក្សាคล้ายៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងសិក្សាក្នុងកានគម្ពីរវិវរណៈវិវរណៈមានន័យថាការបកសម្ដែងចាប់ផ្ដើមដោយលោកយូហាននៅលើកោះប៉ាតម៉ូ ប្រយោជន៍តែចំនួនរបស់លោកក្នុងព្រះគម្ពីរលោកយូហានបានកត់ត្រាពីហេតុការដែលព្រះមជាបានបោកសម្ដែងឲ្យលោកឃើញជាហេតុការពីអតីតកាលហេតុការបច្ចុប្បន្ននិងហេតុការដែលនឹងកើតមាននៅពេលអនាគតដោយជំនួយពីព្រះវិញ្ញាណបរិសុទ្ធសូមចូលទៅក្នុងគម្ពីរវិវរណៈជាមួយខ្ញុំដូចតទៅមេរៀនទី8បទគម្ពីរយងវិវរណៈជំពូក4ថ្ងៃថ្មីស្រឡាងនៅឋានសួគ៌ អាក្រុមជំនុំទៅណាបាត់ហើយចាប់ពីវិវរណៈជំពូក4រហូតដល់ចុងបញ្ចប់នៃកម្មវិធីនេះມັນមានន័យអំពីក្រុមជំនុំទៀតទេសម្ប័យតែម្ដងក្រុមជំនុំឡើងទៅលើអាកាសព្រោះក្រុមជំនុំត្រូវបានលើកឡើងទៅលើអាកាសដើម្បីជួបជាមួយប្រមជ្ឈះយេស៊ូវពួកបរិសុទ្ធបានចូលតាមទ្វារបើកចំហទៅឋានសួគ៌ហើយឥឡូវនេះពួកគេនៅជាមួយព្រះគ្រីស្ទដូចមើលយ៉ូហានជំពូក14ខ3ក្រុមជំនុំ លោកត្រូវបានគេហៅថាក្រុមជំនុំទៀតហើយតែជាមនុស្សមួយក្រុមដែលត្រូវបានហៅចេញពីលូកានៅក្នុងឋានសួគ៌ក្រុមជំនុំត្រូវបានតំណាងឲ្យពួកចាស់ទុំ24រូបជាពួកទី4ចាប់ផ្ដើមថ្ងៃមួយថ្ងៃស្វល្លាងនៅក្នុងកម្ពីរវិវរណៈក្រោយពេលព្រះយេស៊ូឆក់ក្រុមជំនុំរបស់ព្រះអង្គចេញពីលូកានេះហើយឈុតឆាកនេះនៅពីក្រោយយើងចេញពីផែនដីទៅឋានសួគ៌ នេះជាការផ្លាស់ប្ដូរមួយយ៉ាងខ្លាំងនិងជាដំណើរមួយដែលអាចត្រូវបានរៀបចំដោយព្រះវិញ្ញាណបរិសុទ្ធប៉ុណ្ណោះមានតែត្រង់ទីតើបអាចពនេញអំពីអវ័យវ័យនៅឋានសួគ៌បានយ៉ាងងាយស្រួលនិងដោយច្បាស់ច្បាស់ដោយអវ័យដែលកំពុងតែកាត់ឡើងនៅលើផែនដីតើព្រះវិញ្ញាណបរិសុទ្ធបាក់សម្ដែងអវ័យខ្លះប្រាប់លោកយូហានអំពីឋានសួគ៌តើយើងមើលឃើញអវ័យខ្លះយើងឃើញបាលាំងរបស់ព្រះពេលដែលទ្វា កានឋានសុបាក់ជាមហដំបងយើងរកឃើញផ្លូវរបស់យើងទៅឯព្រះសូមសម័យមើលបកគលដំបងបំផុតដែលយើងឃើញដែលគង់នៅក្នុងទូនទី3របស់ព្រះអង្គគឺជាហោរាជាសង្ខនិងជាស្ដេចហើយយើងលុតជង្គង់ថ្វាយបង្គំព្រះយេស៊ូគ្រីស្ទក្នុងនាមជាព្រះបាលាំងរបស់ព្រះតំណាងឲ្យចំណុចគណ្ដាលនៃจักรក្រវ៉ាល់នេះនិងការគ្រប់គ្រងរបស់ព្រះលើព្រឹត្តិការទាំងអស់នោះសូមមើលផងដែរ តំនឹកដំកើងជាពួក47ខ8ជំពូក97ខ2ជំពូក103ខ19អេសេកៀលជំពូក1ខ26ដល់28ហេព្រឺជំពូក1ខ3ជំពូក12ខ2បាលាំងនៃព្រះគុណឥឡូវនេះត្រឡប់ជាបាលាំងនៃកាយជំនុំជម្រះចាស់ទុំ24រូបនៅជំនវិញបាលាំងរបស់ព្រះមានចាស់ទុំ24រូប អង្គុយនៅលើបាលាំងរបស់ខ្លួនរៀងខ្លួនស្លៀកពាក់សអដែលជាសដីសុជិរិតរបស់ព្រះកฤษទាំងពាក់មកុដមាសនៅលើក្បាលដោយនយាយអំពីទូនេទីជាអ្នកសោយរាជរួមជាមួយព្រះកฤษសូមមើល1ក្រេនទោចចំពោះ6ខ3ពួកចាស់ទុំទាំងនេះតំណាងឲ្យក្រុមជំនុំទាំងអស់ចាប់តាំងពីថ្ងៃបុណ្យទី50រហូតដល់ថ្ងៃលើកឡើងទៅលើពពកដែលនេះជាសញ្ញាមួយទៀតបង្ហាញថានេះជាក្រុមជំនុំនៅឋានសួគ៌ នៅជំវិញបាឡាំងមានសមុទ្រកៅនឹងសัตว์មានជីវិតបួនសមុទ្រកៅខ6ពុណនីអំពីសន្តានដែលមើលឃើញគឺភាពស្ងប់ស្ងាត់និងសេចក្តីសំរាសមុទ្រតំណាងឲ្យភាពបរិសុទ្ធនិងសេចក្តីសុចរិតរបស់ព្រះដោយនាំក្រុមជំនុំចូលសំរាលែងគ្លិងឃ្លងនៅលើសមុទ្រដែលមានភុះទៀតហើយសัตว์មានជីវិតបួនក៏នៅជំវិញបាឡាំងនោះផងដែរដូចជាជេរូប៊ីម នឹងសេរុកភិមដែរអេសីគៀលជំពូក1ខ5ដល់ខ10និងអេសាយជំពូក6ខ2ដល់ខ3សត្វមានជីវិតទាំងបួននេះដឹងស្មារតីនិងប្រុងប្រយ័ត្នជំនាញទាំងមានភ្នែកមុខនិងភ្នែកក្រោយឈុតឆ្វាយបង្គំដល់អស់ចាលើកដំបងដែលយើងឃើញនៅឋានសួគ៌សត្វនីមួយៗមានស្លាប6និងឈរពត់ជំនាញប aléng ទាំងយប់ទាំងថ្ងៃទាំងពូលអត់ឈប់ឈរថាបរិសុទ្ធបរិសុទ្ធ បរិសុទ្ធគឺព្រះមជាជាព្រះដ៏មានព្រះជាស្ដាបំផុតដែលទ្រង់គង់នៅតាំងតែពីដើមគង់នៅសពថ្ងៃហើយដែលត្រូវយាងមកខ8សัตว์មានជីវិតទាំងបួនបន្តថ្វាយស្រីល្អប្រកិតយុះនឹងការអបប្រគុណដល់ព្រះយេស៊ូសម្រាប់ចារិតលក្ខណៈរបស់ព្រះអង្គដោយសារតែព្រះអង្គទ្រង់ជាព្រះពួកចាស់ទុំក៏លុតជង្គង់នៅជំពោះបាលាំងរបស់ព្រះដោយថ្វាយបង្គំព្រះដោយព្រោះព្រះអង្គទ្រង់ជាព្រះ នឹងអ្វីដែលទ្រង់បានធ្វើពួកចាស់ទុំទាំងនោះបានដោះមកុដរបស់ខ្លួនចោះដាក់នៅចំពោះព្រះបន្ទារបស់ព្រះយេស៊ូវជាសកម្មភាពនៃការចោទប្រកាន់និងការថ្វាយបង្គំព្រះអង្គជាព្រះតែមួយព្រះអង្គគត់ដែលស័ក្តិសមនឹងក្រុងមកុដពួកគីតទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះនិងជាព្រះអតិកោនៃអ្វីអ្វីសពសារពើទាំងអស់ថាព្រះអម្ចាស់ជាព្រះនៃយើងខ្ញុំទ្រង់ស័ក្តិសមនឹងទទួលសិរីល្អ ព្រះកេតនាមនិងព្រះជេស្តាត្បិតព្រះអង្គបានបង្កើតរបស់សពសារពើមកហើយរបស់ទាំងអស់នោះ subset កាត់មកនឹងថាត់ទេនៅដោយសារព្រះハរតិរបស់ព្រះអង្គខ11ព្រះជាម្ចាស់បានបង្កើតផែនដីនេះនឹងរបស់សពសារពើនៅផែនដីស្របតាមផែនការនឹងគូបានងរបស់ព្រះអង្គយើងមិនអាចយល់បានអំពីអ្វីៗគ្រប់យ៉ាងដែលត្រង់កំពុងតែធ្វើនោះទេប៉ុន្តែនេះជារបៀបដែលត្រង់ចង់បាន នេះជាចក្រវាលរបស់ព្រះអង្គហើយព្រះអង្គគ្រប់គ្រងដូច្នេះយើងត្រូវតែថ្វាយបង្គំព្រះអង្គព្រះអង្គជាម្ចាស់លើទាំងអស់មេរៀនបន្ទាប់គឺតើអ្វីទៅដែលសំខាន់ដល់ម្ល៉េះអំពីត្រង់យើងនឹងពិចារណាពីស្ដីនេះនៅក្នុងមេរៀនក្រោយសូមប្រម្ចាស់យេស៊ូគ្រីស្ទត្រង់ប្រទៀនពសូមអរគុណលោកនេនៀងនិងប្រិមត្តដែលបានតាមដានស្ដាប់ និតិសិក្សាខ្លីៗក្នុងព្រះកម្ពុជាសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀន ពីកេហៈទំព័រឬ mobile app របស់វិស្วกម្មរសាបានផងដែរដល់លោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ